បាទសូមជម្រាបសួរបងប្អូនគ្នាបាទកាលនេះមកថតតាមពីជាងទៅថានៅពេលរុស្ស៊ីបងប្អូនប្រឹកមិនគ្នាបានមកថតទេរុស្ស៊ីថ្ងៃទី4ខែសីហាឆ្នាំ2000អូខែកញ្ញាឆ្នាំ2023ភាសាប្រឹកមិនខ្ញុំជាប់ទៅថតក្នុងកម្មវិធីបុណ្យខួបគម្រប់100ថ្ងៃដល់យុវជនសិរថាដែលបានស្លាប់លង់ទឹកនៅខាងកោះរុងបងតែទៅ100ថ្ងៃហើយថ្ងៃនេះខ្ញុំថតកម្មវិធីជាងបងប្អូនអត់ទេទស្សនានៅពេលរុស្ស៊ីវិញម្ដងតាមសាប់ហើយបានថតពីរុស្ស៊ីភាសាជឿអត់មានអីធ្វើអញ្ចឹងខ្ញុំដល់ថតឲ្យបងប្អូនមើលតែនៅពេលនេះខ្ញុំថតសកម្មភាពជាងជាបន្តទៀតនឹងថតបាននៅក្នុងផ្ទះបងប្អូនមើលជាបន្តទៀតបងប្អូនខ្លះក៏ចង់នឹងតម្លៃអីវ៉ាន់អញ្ចឹងខ្ញុំខ្ញុំដឹងខ្លះខ្លះខ្ញុំដឹងអត់ដឹងថាបានមើលអវជីបងប្អូនអញ្ចឹងខ្ញុំដឹងចាំខ្លះខ្លះអញ្ចឹងខ្ញុំថតឲ្យបងប្អូនតោះខ្ញុំបានទស្សនានឹងប្រាប់ពីតម្លៃខ្លះខ្លះនៅក្នុងផ្ទះនឹងបងប្អូនតោះទស្សនាសកម្មភាពជាងគឺទៅថាទៅទៅក្នុងផ្ទះទាំងអស់គ្នាបានបានជាងបានចាក់ឡើងកំសាហើយបងហើយនៅខាងនោះជាកំពុងតែរៀបចំបាទរៀបចំម៉ោងទៅហើយបានខាងមុខបងប្អូនទៅទៀតខាងខាងមុខរបងមុខទេហ្នឹងកោរបងបងចាក់មុំទេបងខ្ញុំធំទេនោះខាងមុខ4ប្លុកយើងទៅទៅចូលផងហើយគឺអត់មានទៅចូលទេព្រោះឡើងគេអត់ឲ្យធ្វើចូលដល់ចំមុខទេតែធ្វើជាផ្ទះគេធ្វើចំចូលទៅខាងនេះវិញបងបានទៅទស្សនាសកម្មភាពជាហ្នឹងសម្រាប់ព្រៀងមកទីខាងទៅដាក់ទៅសម្បត្តិបាទគេមកវិញផងកាបាទមិញវិលខ្សែប៉ះមកក្តៅផងទៅនឹងទៀតបាទបាត់បោះចាក់ចុងក្រោយជាពុតបាក់មករវេផ្សិនបាត់ពងរៀបចាក់ម៉ានតសទេបងសាច់ចិត្តអស់ហើយតិចតិចខែមទៅអត់ទឹកនេះបាទអត់ទឹកខ្ញុំខ្លួនបងម៉ែខ្ញុំក៏ដែរចូលលេងចូលទៅអូចូលលេងអ៊ំស្រីអ៊ំខាងមកឆ្លៃបាទបំដែរស្គាល់ឈ្មោះគាត់ដែរតាំងពីខ្ញុំទៅទៅខ្ញុំទៅទៅណែខ្ញុំចង់ចាប់គេខ្ញុំក្រោយខ្ញុំយកបន្ទុកឲ្យតែខ្ញុំមិនភ្លេចដែរទុកខ្លាចខ្ញុំភ្លេចច្រឡំខ្លែងនេះឯងដល់ពេលយកទុកទុកជួយដែរភ្លេចខ្លួនឯងដល់ភ្លេចទុកឃើញតែខ្ញុំឆែទៅដល់ខាងនេះទេមិនតាទេមិនយកទុកពេលណាចាសាអើយបានប៉ັບចើយះញោមអានេះអានេះបែកថ្មីនេះអត់មានមុខនេះឯងតែតែខ្ញុំសោះប៉ុបតែគេមិនសោះទុកពីស្នាដៃខ្លួនយួនអ្ហ៎
Thank you.
Oh.
Nhóm đó. Ở đây đã. Nụ. À con chừng. Nghĩ slo ở đây. Nụ. Bắt đây. Bắt chứ chứ trai nhỉ. Vả? Bắt chứ trai nhỉ. Đây tí như bên đây là tí không. Chạy video ơi mờ rồi. Chạy video ơi mờ. Rau ngật tiệt à.
40% ដាក់លំខំមកខាងមកដាក់លំខំមកអូនដាក់ហើយច្រើនដាក់ទៀតអាស្នាស្នាអាមណាឈរកាន់ពេលណាណោះជឿនមករុញអីណែយ៉ាអើទៅណូមកហើយអត់សាសាមឈួតសាមឈួតអត់ទៅកាមានទេI'm going to go back to the house.